កលខានក្នុងទីទីទៅតាមក្នុងកន្លែងនេះគឺជាគេសម្រាប់ដាក់ឲ្យជិះមកតាមនេះដែលប្របាទជិះរំបានទី7ដែលគាត់ជាសំណាងរបស់គាត់ដាក់ចំទៅកន្លែងបច្ចុប្បន្នពីយល់ទៅជាយល់ទៅដាក់ទីតនៅទីទីទៅវិញហើយជាតាមនៅជិះជិះអាចបាច់ខាងអបាយាពីរបស់ទៅចូលហើយហើយដល់ពីហើយកាន់ទៅកាន់ទៅទៅស្រុកហើយត្រូវមកប្រទេសរបស់យើងអត់ទៅពីការនាំរបស់ដៃរបស់យើងសាធុថាបាត់ចាំឲ្យនេះមានតែនៅទីនេះទៅមកគាំទ្រដល់ឯកឧត្តមពីព្រោះនៅថ្មីនេះ